ស្រីឬមកសបសាសនាបងសុំទូនបងបានទេឬមួយមានមេស្ដាប់មិនបានឬមួយអូនមិនអាចសាក់ឫស្នេហ៍ពួកយើងសារជាថ្មីគឺបងអើយអូនស្អប់ហេតុផងគឺមកពីបងតើបេះដូងអូនអត់ចំណឺស្នាចង់ឲ្យអូនទុកអោកាន់គ្រប់បងដឹងច្បាស់បងឯកែតែមិនសុំចិត្តនេះទេបងឯងធ្វើបានព្រមតែ